សួស្តីបងប្អូនទាំងគ្នាបាទនេះយើងមកមើលពីវិធីធ្វើមន្តទឹកកកស្រាចិនហ្នឹងឯងជាងយើងត្រៀមមួយយើងត្រៀមមន្តពីរយើងលាងទឹកឲ្យស្អាតយើងខ្វះយកគ្រឿងក្នុងចេញហើយនឹងទាញសួតចេញអាយកសួតចេញនឹងកលៀនវាចេញដើម្បីដាក់ស្ងោរកុំឲ្យវាមានជាតិឈាមនឹងធ្វើឲ្យទឹកសុបថ្លាផងហើយយើងត្រៀមទឹកមួយឆ្នាំងដល់ឆ្នាំងលេខ340ណា3840ទឹក3លីត្រទឹក3លីត្រអឺតមកយើងត្រៀមជីវ៉ាន់ស៊ុយខ្ញីម្រេចគ្រាប់សើនិងដាំខ្ទឹមបាទត្រៀមមួយអស់ហើយយើងចាប់ផ្ដើមចាប់ផ្ដើមដាក់ឆ្នាំងនៅលើចង្ក្រានឆ្នាំងដាក់ទឹកនៅលើចង្ក្រានបើកភ្លើងរំរឹមបាទបើកភ្លើងមកមកក្តៅល្មមពុះល្មមចាក់គ្រឿងដែលបានត្រៀមរួចចូលក្នុងឆ្នាំងចាក់គ្រឿងត្រៀមរួចក្នុងឆ្នាំងរួចហើយយើងក៏ដាក់អំបិល10ក្រាមនិងម្សៅស៊ុប10ក្រាមផងដែរបាទហើយយើងចាប់ផ្ដើមរំងាស់វាទឹកពុះហើយរំងាស់វាពី10នាទីទៅ15នាទីបាទរំងាស់គ្រប់15នាទីរួចហើយបាទយើងក៏ចាប់ផ្ដើមបិទភ្លើងបាទបិទភ្លើងឲ្យលើកទៅទុកឲ្យត្រជាក់បាទទឹកតោតិចមួយកន្លែងសិនមកមួយកន្លែងសិនទឹកតោតិចហើយយើងក៏ចាប់ផ្ដើមស្រង់មកពេលទឹកតោតិចហើយយើងចាប់ផ្ដើមស្រង់គ្រឿងទេសដែលយើងដាក់ស្ងោរនឹងចេញបានហើយយើងចាប់ផ្ដើមដល់វគ្គស្ងោរមុនម្ដងបាទយើងយកមុនទាំង2ដែលយើងត្រៀមទុករួចនោះបាទជុំមកស្ងោរក្នុងទឹកសុបបាទស្ងោរនឹងទឹកសុបដែលពុះល្មមៗគឺយើងប្រើរយៈពេលពី45នាទីទៅ50នាទីផងដែរបាទពីរួចយើងស្ងោរឆ្អិនហើយដល់គ្រប់50នាទីហើយអស់រយៈពេល50នាទីហើយយើងចាប់ផ្ដើមយកមកត្រាំទឹកត្រជាក់មកយកមកត្រាំក្នុងទឹកត្រជាក់ហើយយើងត្រង់ទឹកជាហើយយើងយកមកប្រលះយកតែសាច់ទេហ្នឹងហើយប្រលះយកតែសាច់ហើយយើងយកសាច់ដែលប្រលះរួចយកទៅដាក់ក្នុងទឹកដែលយើងស្ងោរទឹកដែលយើងស្ងោរហ្នឹងបាទដាក់ចូលទៅដាក់ត្រាំចូលទៅមកព្រោះទឹកក្នុងទឹកនេះមានរសជាតិសាច់ហើយបាទដុំធំធំមុនហើយណាចំណិតតូចតូចតាមក្រោយហ្នឹងហើយយើងដាក់ចំណិតតូចតូចតាមក្រោយបាទក្នុងវីដេអូសុំជាបងដែរដោយសារខ្ញុំធ្វើឃ្លីបនេះម្នាក់ឯងក្នុងការពិបាកក្នុងការថតហ្នឹងហើយ
ក្នុងការថតនិយាយយើងនៅពេលដែលយើងចាប់ផ្ដើមធ្វើលួចនេះយើងកាប់ដាក់ក្នុងមួយចានបាទក្នុងមួយចានប្រហែលជា2ខាំកន្លះ2ខាំឬ2ខាំកន្លះបាទចឹងក្នុងវីដេអូឃ្លីបនេះក៏នៅមានវគ្គបន្តទៀតដែរនៅវគ្គនៅពេលដែលយើងកាប់សាច់បាទកាប់សាច់ដាក់ចានបាទចឹងនេះគឺគួរណាប្រាប់ពីវិធីស្ងោនិងវិធីត្រៀមទុកតែប៉ុណ្ណោះបាទបាទស្រាចិនយើងចាក់ចូលទៅបាទចាក់ចូលទៅកំសើយើងច្រើនពេកបាទចាក់ចូលទៅសាច់ចិនវិញល្មមបានហើយអាចជាមក10ទៅ20 20 cc ទៅប៉ុណ្ណោះហ្នឹងឯងយើងកូរវាសព្វបាទកូរសព្វយើងក៏ត្រៀមដាក់ចូលក្នុងទូទឹកកកបាទជាការស្រាញ់សម្រាប់មុខម្ហូបមួយផងដែរគឺសម្រាប់គ្រឿងក្លាមបាទជាប្រភេទគ្រឿងក្លាមបាទសូមអរគុណបាទសូមរង់ចាំទស្សនាវគ្គបន្តភាគបន្តទៀតបាទហ្នឹងហើយសូមអរគុណ